សូមជម្រាបសួរដល់លោកអ្នកបងប្អូនសាជាថ្មីម្ដងទៀតសម្រាប់ថ្ងៃនេះសាលាមហារដ្ឋវិញ្ញាណស្គ្រូយើងខ្ញុំសូមបន្តមេរៀនថ្នាក់អកកដងដែលយើងមានសៀវភៅទៅតាម The Keyboard Method Book 1 បាទដូចជាខ្ញុំបានជម្រាបដល់លោកអ្នកបងប្អូនជាคลิปមុនមកហើយគឺយើងតែងតែបន្តនៅមេរៀនយើងមួយ lesson មួយមេរៀនទៅមួយមេរៀនសម្រាប់នៅសប្តាហ៍នេះខ្ញុំសូមបន្តនៅមេរៀននៅចាប់ពីទំព័រទី12 13បន្តទៀតសម្រាប់មេរៀនទី3បាទមុននឹងខ្ញុំនឹងចាប់ផ្ដើមនៅបន្តមេរៀនទី3ខ្ញុំសូមរំលឹកលោកអ្នកបងប្អូនកាលពីคลิปមុនដែលខ្ញុំបានបញ្យល់ឲ្យលោកអ្នកបងប្អូនឲ្យយល់ពីរបៀបឲ្យយល់ពីការលេងជាមួយនឹងណោតតួមូលចុចម្ដងរាប់4ពេលជាមួយសញ្ញាគេហៅថា legato ឬក៏ហៅថា slur ដើម្បីធ្វើឲ្យ melody បទយើងនឹងយើងលេងឲ្យវា smooth ឬក៏ភ្ជាប់បាទអញ្ចឹងនៅសម្រាប់នៅក្នុងថ្ងៃនេះខ្ញុំសូមបន្តនៅទំព័រទី12សម្រាប់មេរៀនទី3ហើយក៏ដូចជាជម្រាបដល់លោកអ្នកបងប្អូនដែលមិនទាន់មានសៀវភៅបាទសៀវភៅ method គេហៅថាសៀវភៅ method book 1ហើយយើងមានសៀវភៅ method book 2ត្រឹមតែ2ក្បាលលោកអ្នកនឹងអាចយល់ពីរបៀបបច្ចេកទេសក្នុងការអានអក្សរភ្លេងក្នុងការមើលអក្សរភ្លេងក៏ដូចជារបៀបក្នុងការរៀនបទចម្រៀងផ្សេងទៀតតាមរយៈនៃបច្ចេកទេសនៃភាសាអក្សរភ្លេងអញ្ចឹងលោកអ្នកបងប្អូននឹងអាចរកជាវបានតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំបានផុសនៅក្នុង channel ក៏ដូចនៅក្នុងវីដេអូហើយឈានដល់លោកអ្នកបងប្អូនអាចយល់ពីរបៀបក្នុងការលេងបទចម្រៀងបាទលេងបទចម្រៀងងាយស្រួលតាមរយៈលោកគ្រូសោមរិទ្ធីដែលលោកគ្រូបានរៀបចំមេរៀនមានវល់1វល់2អញ្ចឹងមួយ set របស់យើងមានត្រឹមតែ4ក្បាលទេលោកអ្នកបងប្អូនអាចបញ្ជារាល់ការទិញក៏ដូចជាក្នុងការហ្វឹកហាត់លេងកំសាន្តការអបសុកនៅតាមគេហដ្ឋានលោកអ្នកបងប្អូនបាទយ៉ាងណាមិញនោះខ្ញុំសូមលោកអ្នកបងប្អូនបានជួយ subscribe ជួយ like ជួយ share ទៅលើវីដេអូនេះចែកចាយដល់បងប្អូនយើងឲ្យទៀតដើម្បីឲ្យគាត់បានទទួលនៅវីដេអូថ្មីក៏ដូចជាព័ត៌មានថ្មីរបៀបឲ្យលោកអ្នកបងប្អូនរបៀបឲ្យយល់ពីរបៀបនៃការលេងអកកដងទៅតាមបច្ចេកទេសនៃភាសាតន្ត្រីបាទហើយសូមលើកទឹកចិត្តលោកអ្នកបងប្អូនបាទសូមមើលវីដេអូកុំឲ្យមានការខ្វះចន្លោះណាសោះឡើយពីព្រោះវីដេអូខ្ញុំតែងតែបញ្យល់ពីមួយចំណុចទៅមួយចំណុចវាចំគឺកុំឲ្យមានការរំលងបើកាលណាបងប្អូនមើលវីដេអូមានការរំលងប្រហែលជាមេរៀនខ្លះអាចនឹងរំលងហុលលោកអ្នកបងប្អូនពេលលោកអ្នកបងប្អូនអាចជួបនឹងមេរៀននឹងឬក៏របៀបនៃការលេងបច្ចេកទេសណោតហ្នឹងលោកអ្នកបងប្អូនប្រហែលជាឆ្ងល់អញ្ចឹងសូមតាមដានវីដេអូរបស់ខ្ញុំដែលតែងតែផុសតែងតែក្នុងការ playlist សូមលោកអ្នកបងប្អូនសូមកុំរំលងអសោះសូមបានមើលទៅតាមបញ្ចប់ចុងចប់ដើមអញ្ចឹងនៅថ្ងៃនេះខ្ញុំសូមការអនុញ្ញាតសម្រាប់នៅមេរៀនទី3 lesson 3នៅក្នុងមេរៀនទី3លោកអ្នកបងប្អូនឃើញហើយគេបានណែនាំឲ្យលោកអ្នកបងប្អូនស្គាល់ note មួយទៀតហើយគឺ note fa note f អញ្ចឹងយើងមើល note fa note f យើងមើលវានៅខ្សែចន្លោះទី1បាទដាក់អក្សរ F បាទភាសាឡាតាំងហើយម្រាមដៃគឺយើងផ្ដោតទៅលើដៃនាងបាទដោយព្រោះយើងបានរៀនមកដល់មេរៀនទី3ទំព័រទី12គឺ note fa do re mi fa បាទលោកអ្នកបងប្អូនតន់ទេរីឯសញ្ញា slur ឬក៏សញ្ញា legato នេះយើងបាននៅក្នុងទំព័រទី11យើងលោកអ្នកបងប្អូនបានយល់រួចមកហើយអញ្ចឹងគេបានបញ្ជាក់ឲ្យយើងលេងម្ដងទៀតជាមួយនឹងមេរៀននឹងម្ដងទៀតដើម្បីយើងអាចលេងជាមួយបច្ចេកទេសជាមួយនឹង slur បាទអញ្ចឹងខ្ញុំអាចបង្ហាញលោកអ្នកបងប្អូននៅក្នុងទម្រង់បទចម្រៀងមួយឈ្មោះថា Crystal Rock បាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតក្នុងការលេងជាមួយនឹង metronome បាទក្នុងល្បឿនต็ំប៉ូ90ដើម្បីលោកអ្នកបងប្អូនអាចតាមដានជាមួយនឹង melody ជាមួយនឹងរបៀបនៃការលេងការប្រកបជាមួយនឹង melody បាទគ្រាប់ note បាទអញ្ចឹង1 2 3 4បាទយើង repeat អ
យើងបានបញ្ចប់អញ្ចឹងលោកអ្នកបងប្អូនឃើញអ្វីដែលខ្ញុំបានបង្ហាញលោកអ្នកបងប្អូនហើយអញ្ចឹងលោកអ្នកបងប្អូនអាចរៀនលេងប៉ុន្តែបច្ចេកទេសត្រង់ចំណុចបាទយើងធ្វើយ៉ាងម៉េច smooth ណាបាទរីឯរយៈពេលត្រឹម1ពេលឬក៏2ពេលតួខ្មៅតួសនៅដដែលអញ្ចឹងខ្ញុំសុំការអនុវត្តម្ដងទៀតបាទអញ្ចឹងខ្ញុំទៅជាមួយនឹងមេត្រូណូមម្ដងទៀត 1 2 3 4 បាទសំមើមេរៀមដៃបាទ repeat បាទលោកអ្នកបងប្អូនតោះអញ្ចឹងខ្ញុំសូមទៅជាមួយ Rhythm Style របស់យើងម្ដងខ្ញុំយកចង្វាក់បែបប្រពៃណីរបស់យើងខ្ញុំសាកជាមួយចង្វាក់សារ៉ាវ៉ាន់បាទអញ្ចឹងសារ៉ាវ៉ាន់ត្រឹមតែល្បឿន90អូខេសូមទៅជាមួយនឹងខ្ញុំចង្វាក់សារ៉ាវ៉ាន់1 2 3 4តោះនេះលោកអ្នកបងប្អូនបាទសូមអរគុណបាទបន្ទាប់ពីលោកអ្នកបងប្អូនបានតាមដានជាមួយនឹងការលេងជាមួយខ្ញុំចង្វាក់សារ៉ាវ៉ាន់នៃមេរៀនទី3 Crystal Rock អញ្ចឹងខ្ញុំសូមការអនុញ្ញាតនឹងការបន្តមកមេរៀនបន្តទៀតសញ្ញា The Quarter Note Rest The Quarter Note Rest គឺចង់សំដៅទៅលើសញ្ញាសម្ងាត់ស្ងាត់គឺអត់លេងមានតម្លៃត្រឹមតែមួយពេលលោកអ្នកបងប្អូនបានដឹងហើយតួខ្មៅគឺយើងលេង note quarter note អានេះថា quarter note rest មានន័យថាគឺយើងលេងគឺយើងអត់លេងបាទអញ្ចឹងមានថាប្រសិនបើយើងលេងគឺយើងលឺបាទគឺយើងបើយើងអត់លេងគឺយើងដកដៃមកថាគឺវាស្ងាត់អូខេអញ្ចឹងខ្ញុំសូមការអនុវត្តទៅលើលំហាត់ទី11បាទអញ្ចឹងខ្ញុំសូមយកចង្វាក់ឆាឆាឆា 1 2 3 4 1 2 3 4 rest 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 អូខេអញ្ចឹងខ្ញុំសូមទៅជាមួយនឹងមេត្រូណូមម្ដង1 2 3 4 1 2 3 4 rest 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 អូខេបាទអញ្ចឹងលោកអ្នកបងប្អូនអាចនៅការអនុវត្តជាមួយនឹងមេត្រូណូមក៏បានក៏ដូចជាដាក់ចង្វាក់ Rhythm Style ក៏បានដើម្បីក្នុងការលេងអញ្ចឹងខ្ញុំសូមបន្តជាមួយបទចម្រៀង Crystal Rock ដដែលគាត់ថា Crystal Rock មុនយើងលេងនៅជាមួយហៅថាសញ្ញាលេខទៅតែឥឡូវ Crystal Rock ដដែលយើងលេងនៅក្នុងមេរៀនបែបស្ងាត់ហើយក៏ឲ្យយើងយកសំឡេង organ បាទអញ្ចឹងខ្ញុំយកសំឡេង organ អូខេអូខេសូមបន្តទៅជាមួយខ្ញុំជាមួយចង្វាក់ឆាឆាឆា 1 2 3 4 1 2 3 repeat
អូខេបាទតោះលោកអ្នកបងប្អូនបាទអញ្ចឹងបន្ទាប់ពីយើងបានយល់ទៅលើចង្វាក់បែប Crystal Rock លេងជាមួយនឹងសម្ងាត់ហើយគឺយើងចូលមកសម្ងាត់ដែលស្ងាត់នៅចំព្រមញ៉េតង់មានថាស្ងាត់នៅចំចង្វាក់ទី1 the first beat អញ្ចឹងមានថាយើងរាប់1 2 3 4ស្ងាត់បារាមប៉ាមប៉ាមអូខេទៅជាមួយនឹង metronome 1 2 3 4ស្ងាត់ស្ងាត់ស្ងាត់បាទលោកអ្នកបងប្អូនយល់ហើយអញ្ចឹងនេះជាមេរៀនដែលយើងបានបន្តអញ្ចឹងនៅក្នុងមេរៀនចុងក្រោយគឺយើងចូលមកដល់កូនដៃអញ្ចឹងមេរៀនរបស់យើងលេងមកដល់ note sol គឺ C D E F G គឺ note sol គឺនៅខ្សែបន្ទាត់ទី2បាទ C D E F G បាទ Do Re Mi Fa Sol គឺម្រាមដៃយើងគឺលេងម្រាម5អញ្ចឹងលោកអ្នកបងប្អូនសុំតាមដានជាមួយនឹង melody របស់យើងបាទអញ្ចឹង Mi ពីពេល Fa Sol Sol Fa Mi Re Do Re Mi Mi Re Mi Fa Sol Sol Fa Mi Re Do Re Mi Re Do អូខេអញ្ចឹងលោកអ្នកបងប្អូនអាចមើលទៅតាមភាសាឡាតាំង A B C លោកអ្នកបងប្អូនអាចនឹងយល់របៀបនៃការលេងបាទទៅជាមួយ metronome ម្ដងទៀត1 2 3 4ម្ដងទៀតបាទអូខេអញ្ចឹងខ្ញុំសូមការអនុញ្ញាតក្នុងការសាក់ដាក់ចង្វាក់រាំវង់ម្ដងបាទអានេះគឺជារបៀបនៃការរៀបចំឆ្នៃតែគេមិនប្រកាសឲ្យយើងលេងចង្វាក់រាំវង់ទេប៉ុន្តែនេះគឺខ្ញុំធ្វើយ៉ាងម៉េចដើម្បីវាប្លែកបាទអញ្ចឹងសូមចង្វាក់រាំវង់បាទ1 2 3 4 1អូខេ1 2 3 4អូខេលោកអ្នកបងប្អូនអាចហាត់រៀនលេងដូចជាអ្វីដែលខ្ញុំបានបង្ហាញលោកអ្នកបងប្អូនបាទអញ្ចឹងសម្រាប់មេរៀនទី3ថ្ងៃនេះដែលខ្ញុំបានបង្ហាញលោកអ្នកបងប្អូនចាប់ពីមេរៀនទី1មេរៀនទី2ដល់មេរៀនទី3ទំព័រទី12 13ហើយវគ្គក្រោយយើងនឹងចូលមេរៀនទី4នៅទំព័រទី14 15ប៉ុន្តែអាស្រ័យដល់ហេតុនេះគឺខ្ញុំធ្វើតែមេរៀនត្រឹមតែមួយភាគមួយមេរៀនទេដើម្បីឲ្យលោកអ្នកបងប្អូនមានឱកាសក្នុងការហាត់រៀនលេងបាទស្វែងយល់បន្ថែមដល់ខ្លួនឯងហើយបើសិនលោកអ្នកបងប្អូនមានចម្ងល់ឆ្ងល់ចង់សាកសួរសុំ comment ចូលនៅក្នុង channel របស់ខ្ញុំនឹងឆ្លើយតបក្នុងការដំណោះស្រាយរាល់សំណួរលោកអ្នកបងប្អូនសួរចំណិចហើយសូមអរគុណលោកអ្នកបងប្អូនដែលបានតែងតែគាំទ្រនៅ channel Moharith Music School យើងខ្ញុំហើយតែងតែ like subscribe share ហើយសម្រាប់លោកអ្នកបងប្អូនបាទចង់ជម្រាបថាដែលមិនទាន់មានសៀវភៅបាទលោកអ្នកបងប្អូនអាច call ឬក៏គៀវតាមសភៅដែលរឿងខ្ញុំបានរៀបចំជូនលោកអ្នកបងប្អូនមួយឈុត4ក្បាលបាទមានសភៅមេរៀន2ក្បាលមានសភៅបទចម្រៀង2ក្បាលដើម្បីផ្ដល់ឲ្យលោកអ្នកបងប្អូនរៀនលេងអកដងសបាយងាយស្រួលនៅគេហដ្ឋានលោកអ្នកបងប្អូនរៀនលេងបទចម្រៀងខ្មែរបូឡេរ៉ូរំវង់សារ៉ាវ៉ាន់អ្វីទាំងអស់បាទប៉ុន្តែខ្ញុំសូមលើកទឹកចិត្តលោកអ្នកបងប្អូនសូមឲ្យមានការហ្វឹកហាត់ជាប្រចាំថ្ងៃបាទបើមិនអញ្ចឹងទេការលេងរបស់យើងក៏មិនសូវជារស់ដៃដែរបាទអញ្ចឹងសម្រាប់ជាទីបញ្ចប់នេះខ្ញុំសូមអរគុណថ្លែងអំណរគុណលោកអ្នកបងប្អូនដែលតែងតែគាំទ្របាទហើយសូមគុំរំលងមេរៀនរបស់ខ្ញុំដែលតែងតែបង្ហាញលោកអ្នកបងប្អូនសូមតាមដានទៅតាមភាគកុំឲ្យមានការដាច់សាច់រឿងជិះវៀងកុំឲ្យពេលលោកអ្នកបងប្អូនដាច់វគ្គណាមួយប្រហែលជាឆ្ងល់មេរៀនហ្នឹងបាទសូមអរគុណបាទអញ្ចឹងនៅពេលនេះខ្ញុំ Moharith Music School សូមជម្រាបលាសូមអរគុណ